សំឡេងអូនមុនគេជាគ្រូពេទ្យជាបាស្ត្រេសកំដរបងពេលទំនេរទេបាប់សបងគឺជានារីសំណាងជាងគេបងមិនបានជួបសួស្ដីទាំងអស់គ្នាហ្នឹងហើយអឺធ្លាប់តែលេង Facebook ហ្នឹងណាដែរលេងអានេះតែឥឡូវសាលបងរៀនលេងអានេះអញ្ចឹងបើសិនជាអ្នកដែលចេះលេងណាជួយ follow គ្នាទៅវិញទៅមកព្រោះថាអត់ចេះលេងសោះហ្មងជំរាបសួរថ្ងៃគ្នាខ្ញុំឈ្មោះ Shaira ខ្ញុំអាយុ15ឆ្នាំហើយខ្ញុំជនជាតិហ្វីលីពីនប៉ុន្តែខ្ញុំស្នាក់នៅកម្ពុជា15ឆ្នាំខ្ញុំស្រឡាញ់ប្រទេសកម្ពុជាអញកូនឡានសួរបួមកពេលកូនអត់ទៅហ៊ានអញកូនឡានសួរបួតគាត់ច្រាក់មកនិយាយមកគាត់ឡានសួរបួមកអញកូនតងកូនអាអញកូនទៅហ៊ានមិនថា friend នៅក្នុង Facebook ក៏ដោយមិនថា friend នៅក្នុង TikTok ក៏ដោយឲ្យតែខ្ញុំផុសវីដេអូអត់ជួយឲ្យបែដងអូខេពេលដែលគាត់ផុសវិញក៏ខ្ញុំអត់ជួយឲ្យបែដងវិញដែរខ្ញុំចង់និយាយមកប៉ុណ្ណឹងសួរថាស្រឡាញ់អត់ស្រឡាញ់តែអត់ដែលឆាតអត់ដែលខលហូគ្នាជួនកាលឆាតទៅអត់តបទៀតជួនកាលស៊ីនឲ្យអត់រីប្លាយទៀតនឹងងស្រឡាញ់គេហៅថាស្រឡាញ់យ៉ាងស្រឡាញ់អត់ដែលហូគ្នាអញ្ចឹងហីហីដាក់គ្នាមួយថ្ងៃមួយថ្ងៃអញ្ចឹងណាគេដឹងមានណាគេទៀតអាកាឈូងនេះគាត់ប៉ុន្មាន5000ឡងដុល្លាររៀល US ខ្លួនមួយតែចង់ជិះទូពីឆោវីសោមនាងទៅឲ្យឆ្ងាយចេញឲ្យឆ្ងាយមនុស្សផងម៉ាណែដែលគេស្រឡាញ់មនុស្សស្រីជាសង្សារណាអូនណៃឆ្លៀកពាក់ឲ្យ sexy ណៃឆ្លៀកពាក់ឲ្យ low ស្អាតអត់មានទេឲ្យឆ្លៀកពាក់សភាពសភាពប៉ុន្តែដល់ពេលឯងពាក់សភាពឃើញស្រីណា sexy low ឆាយអីហ៊ុយសង្សារអញអន់មែនហ្នឹងហើយឥឡូវនេះខ្ញុំចង់និយាយទៅកម្មមនុស្សមួយចំនួនណាការមិនតាន់បានធ្វើតារា TikTok ចុចបេះដូងចូល comment គេ follow គេតែឥឡូវបានធ្វើតារា TikTok រឹកអាចដល់កហ្មងតែខ្លួនមួយចាំឆ្លើយចាំមកប្តីនៅនៅអង្ការមិនយកថ្ងៃថ្ងៃយកប្តីមកធ្វើអីខ្ញុំអង្គីមើលសួរសាំមកចាំងហើយលោកដៃស
សុំឈប់មានស្រីខ្មាស់កូនណាបងអូនណៃកុំប្រច័ណ្ឌពេកនោះឡងយ៉ាអូនណៃកុំប្រច័ណ្ឌពេកនោះឡងប្រច័ណ្ឌមែនបងអេកបេលេត Das doch nix. Bracker van Balmain. Bracker van Balmain. Bracker van Balmain. Joy mau. Bạc dù bạch.